សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីអគ្គិភ័យលេបត្របាក់ផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងនៅក្នុងក្រុងបាត់ដំបងនៅវេលាម៉ោងជាង4រសៀលថ្ងៃទី18ខែមិថុនាឆ្នាំ2019មានអគ្គិភ័យលេបត្របាក់ផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងនៅក្នុងភូមិកម្មករសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងសេចក្តីរាយការណ៍បន្តថាពាក់ព័ន្ធករណីអគ្គិភ័យខាងលើនេះគឺផ្ដើមចេញពីផ្ទះទី1រួចក៏ឆាប់ឆេះរីដាបន្តរហូតដល់ផ្ទះទី2និងទី3តែម្ដងចំពោះមូលហេតុនៃការឆាប់ឆេះនេះនៅមិនទាន់ដឹងនៅឡើយនោះទេហើយគណៈពេលនេះសមត្ថកិច្ចកំពុងតែជួយអន្តរាគមន៍នៅកន្លែងកើតហេតុចាស់គឺនៅវិលីម៉ង4រសៀលថ្ងៃនេះតែម្ដងចាស់គឺមានអគ្គិភ័យឆាប់ឆេះផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងនៅក្នុងក្រុងបាត់ដំបងចាស់ហើយសមត្ថកិច្ចនៅមិនទាន់ដឹងថាមូលហេតុមកពីអ្វីនោះទេដូច្នេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់មេត្តាប្រុងប្រយ័ត្នចាស់កុំឲ្យមានអគ្គិភ័យឆាប់ឆេះកើតឡើងចាស់កាលណាដែលមានអគ្គិភ័យកើតឡើងហើយគឺមិនងាយនឹងពន្លត់នោះទេចាស់គឺសូមឲ្យប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់មេត្តាប្រុងប្រយ័ត្នចាស់សូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តមុននឹងជម្រាបលាសូមមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា